ិមត្រតេសនឹងជួនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈរបស់ទ្រទូ Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះគឺតេតងទៅនឹងគណៈពេដែលពិធីបុណ្យភ្ជុំបិណ្ឌខិតជិតមកដល់តារាចម្រៀងសំឡេងស្អកលោកខេមបានបញ្ចេញនៅបទចម្រៀងថ្មីមួយបទនៅក្នុងផលិតកម្មថោនដែលមានចំណងជើងថានិកភូមិកំណត់រដូវបុណ្យភ្ជុំបិណ្ឌជាបុណ្យប្រពៃណីជាតិខ្មែរខិតជិតមកដល់ពិតជាធ្វើឲ្យអ្នកដែលរស់នៅឃ្លាតឆ្ងាយពីស្រុកកំណើតជាពិសេសពលករដែលចំណាក់ស្រុកទៅធ្វើការនៅឯក្រៅប្រទេសមានអារម្មណ៍នឹកដល់ភូមិកំណើតនឹកដល់បងប្អូននិងអ្នកមានគុណដែលរស់នៅបែកគ្នាស្របពេលដែលបានស្ដាប់បទថ្មីរបស់តារាចម្រៀងប្រុសប្រចាំផលិតកម្មថោនលោកខេមបានចេញបទនឹកភូមិកំណើតរឹតតែចាក់ដោនអារម្មណ៍ដល់អ្នកស្ដាប់ឲ្យនឹកដល់ភូមិស្រុកនឹកថ្មីពុកដែលលោកចាំនៅឯស្រុកកំណើតខ្លាំងថែមទៀតជាការពិតស្របពេលដែលពិធីបុណ្យភ្ជុំបិណ្ឌកាន់តែខិតជិតមកដល់តារាចម្រៀងសំឡេងស្អកលោកខេមបានបញ្ចេញនៅបទចម្រៀងថ្មីរបស់ខ្លួននៅក្នុងផលិតកម្មថោនមួយបទទៀតហើយដែលមានចំណងជើងថានៅភូមិកំណើតកំពុងតែទទួលបានការចាប់អារម្មណ៍ពីទស្សនិកជនខណៈដែលបទចម្រៀងមួយបទនេះមានអត្ថន័យរៀបរាប់ដល់អ្នកដែលបានឃ្លាតឆ្ងាយពីស្រុកកំណើតឆ្ងាយពីបងប្អូនឪពុកម្ដាយក៏ដូចជាក្រុមគ្រួសារដើម្បីធ្វើការរកប្រាក់កម្រៃជួយដល់គ្រួសារកម្រមានពេលវេលាជួបជុំគ្នាត្រូវចាំដល់រដូវបុណ្យទៀនធំធំមកដល់ដូចជារដូវបុណ្យភ្ជុំជាដើមទើបមានពេលបានជួបគ្នាយ៉ាងណាមិញក្រោយពេលបានស្ដាប់បទចម្រៀងមួយនេះហើយមានទស្សនិកជនមិនតិចនោះទេអាចនឹងស្រក់ទឹកភ្នែកព្រោះតែអត្ថន័យទាំងមូលនៅក្នុងចម្រៀងមួយនេះពិតជាចាក់ដោតខ្លាំងដល់អ្នកដែលឃ្លាតឆ្ងាយពីក្រុមគ្រួសារ